អោអង្និច្ចំហើយនឹងទុក្ខំទាំងកំពង់ឆ្នាំងហើយនឹងស្វាយរៀងគិតទៅជីវិតពិតជាមិនទៀងសត្វលោកឥតល្អៀងទៀងតែនឹងស្លាប់ហើយ នៅថ្ងៃសៅរ៍ចុងសប្តាហ៍រោងចក្រធ្វើការទៅតាមច្បាប់ទម្លាប់រថយន្តដឹកកម្មករសែនដល់ភពគ្រោះថ្នាក់ចរាចរណ៍ដេកស្លាប់តាមដងផ្លូវនៅតាមបណ្ដោយផ្លូវជាតិលេខ1សោកនាដកម្មដ៏រញ្ជួយមិនសល់ទុកនៅអេ កម្មករប្រុសស្រីដេកស្លាប់លើផ្លូវអើយទីតាំងស្ថិតនៅស្វាយរៀងខេត្តជីវិតរោងចក្រអ្នកគ្រប់គ្នាបន់ឲ្យទៅដល់វេលាថ្ងៃអាទិត្យជួបជុំគ្រូសាប្តីប្រពន្ធកូនណែបនិតរំសាយកាយចិត្តមួយអាទិត្យបានម្ដង តែកម្មកំណាចកាចប្រៃបានមកប្រឡាយទាំងយងខ្នងអើយពងរត់ឲ្យព្រាត់គ្រានេះម្ដងឲ្យទ្រូងសៅមងរងទុក្ខាស្រណោះអ្នកស្លាប់ទៅដែរមិនដឹងខ្លួនទេប្តីប្រពន្ធកូនរងចាំដោយអន្ទះសាអើយថាត្រឡប់មកផ្ទះដោយធម្មតាអើយតែអនិច្ចាត្រូវឃ្លាតឆ្ងាយហើយលាហើយលាហើយលាលែងវិលត្រឡប់លាលែងបានជួបកូនត្រានត្រើយអើយអោប្តីសំឡាញ់អូនលាហើយអើយកូនប្រុសស្រីឲ្យមើលថែគ្នាអើយពេលវេលាហេតុអ្វីក៏លឿនម្លេះកាត់ដាច់ប្រលេះយកសង្ខារឲ្យរសាត់ឆ្ងាយចោលលោកាចុះតើអ្នកណាសងជីវិតខ្ញុំតើអ្នកបើកបរធ្លាប់គិតឬទេជីវិតយើងគេរស់ជួបជុំអើយសុកសុកត្រូវស្លាប់បាត់ជ្រងំឲ្យរងទុកធំស្ទើរបែកទ្រូងបើកបរប្រមាថមិនស្អាតចិត្តទោសៈរុំរិទ្ធមោហោផងខ្វះការអប់រំទាំងក្រៅទាំងក្នុងទើបព្រោះលិចលង់ក្នុងលងកម្មមេរៀនថ្ងៃនេះសង្ឃឹមថាទូទាំងខេមរាលោកនឹងបានចាំអេរៀនច្បាប់ចរាចរណ៍ទាំងឡានទាំងតូចទាំងធំបើកបរសូមគុំប្រមាថគ្នាអើយចុងបញ្ចប់ ខ្ញុំបាទលើកម្រាមដៃ10សូមគោរពជូនពរដល់វិញ្ញាណក្ខន្ធដែលអ្នកដែលបានស្លាប់ទាំងអស់សូមបានយោងយកកំណើតកើតនៅក្នុងសុគតិភពឆាប់បានកើតជាតិថ្មីសាជាថ្មីកុំឲ្យអភពដូចជាតិនេះទៀតអើយ យើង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 ប្រយ័ត្នបន្តិចណាប្រយ័ត្នប្អូនថ្លៃហ្នឹងទៅជាប្អូនថោកហើយបងថ្លៃហ្នឹងត្រូវជាបងថោកណាប្រយ័ត្នបន្តិច អឺវាថោកតែទាំងអស់ហ្នឹងតាទៅជាថោកឯងបងថ្លៃក៏បងថោកបងថ្លៃក៏បងថោកទៅទៅថោកទាំងអស់ហ្នឹងដល់កវៈដល់ហើយពិភពលោកនេះក្លាប់ចាក់អស់លីងហើយខាងនោះគេនោះហ្នឹងទៅពេលខាងនេះគេអានេះទៅដូចក្លាប់ចាក់អស់ហើយខាងនោះគេវល់នៅនោះហើយពេលខាងនេះនៅនេះហើយឯងតាមដានចង់ងាប់ហើយគឺខ្ញុំបងថ្លៃបងថ្លៃនៅហ្នឹងខ្ញុំតាមលើកសង្កេតមើលភ្នែកខ្ញុំនឹងធងហើយអត់បានដេកពួនហងអើយថ្លង់ណា ខំសងអត់ បងថ្លៃបងល្អម៉េចអាយុស្រងផឹកផឹកមួយស្រងអើអូន មីណាគេហ្នឹងហ្នឹងមីណាគេហ្នឹង មីហ្នឹងបងថ្លៃបងថ្លៃយកចិត្តទៅត្រូវ9ទៀត ធ្វើ9ទៀត ទិញមួយស្រងឲ្យផឹក បងឯងចំណានណាមានបងអូនថ្លៃយកចិត្តអូនថ្លៃទិញប៊ូស្រងឲ្យបើកម្លាំងរាល់ថ្ងៃ ទៅណា ផឹកហ្នឹងឯង អឺទៅណាចឹង អូបងអូនថ្លៃគេអញ្ចឹងហ៎ បាទបងថ្លៃអញ្ចឹង ចាឃើញប្រពន្ធមួយថ្ងៃនៅនោះមកប្រពន្ធថាសនៅមុខនោះឡាញ12ហ៎ អាពុនបងនេះពុនបងឡាញ12នេះបងថ្លៃបងនេះគិតអីនេះអា អឺមិនមានគិតអីណាគ្រាន់បងឯងចង់និយាយថាបងឯងសំណាងមានបងអូនថ្លៃយកចិត្តទិញប៊ូស្រងឲ្យញ៉ាំរហូត ហ្នឹងគេហៅបងថ្លៃល្អ បងអូនថ្លៃល្អ បាទ អាហ្នឹងអ្នកស្រីហ្នឹងអឺអឺប្អូនរបស់ប្រពន្ធបងឯង បាទ ប្អូនប្អូនប្អូនគ្នាមែន អូន អុយអញ្ចឹងត្រូវជាប្អូនថ្លៃរបស់បងឯងមែន ត្រូវហើយ អឺតែប្រយ័ត្នតែប្អូនថ្លៃទៅយូរជាប្អូនថោកហ៎ ហេអត់ទេបងថ្លៃបងល្អនេះគិតអីនេះឃើញហ៎ មានចិត្តអីណាគ្រាន់ខ្ញុំឆ្ងល់មានប្អូនថ្លៃយល់ចិត្តរហូត អូនឯងកុំកុំកុំភ្លើប្រពន្ធបងបងមានហើយនេះគ្រាន់តែជាប្អូនថ្លៃបងទេយល់ទេអូន ឆ្ងល់ណា ថ្លៃ ប្អូនថ្លៃអាថ្ងៃនេះបងឯងនេះខ្ញុំមានអារម្មណ៍ថាមិនទេនេះប្អូនថ្លៃប្អូនថ្លៃប្អូនថោកក៏មិនទេខ្ញុំឆ្ងល់ អត់ទេប្អូនថ្លៃល្អ ឃើញតែប្អូនថ្លៃទិញតែភេទជ្ជៈឲ្យទិញនេះទិញនោះឲ្យហូបដឹងមិនបាទអញ្ចឹងបានឃើញតែប្អូនថ្លៃប្អូនថ្លៃហ្នឹងហើយប្អូនដូចមានហើយតែមានប្អូនថ្លៃប្រពន្ធហ្នឹងប្អូនថ្លៃហ្នឹងបងស្រីបងស្រីប្អូនថ្លៃប្រពន្ធខ្ញុំដូចវល់ជាមួយបងឯងហ្នឹងហើយ ប្រាប់ថាប្អូនថ្លៃល្អវាទិញប៊ូតងឲ្យយល់ទេអូនឯងគិតអីនេះអា ខ្ញុំមានតែគិតឆ្អីប៉ុន្តែខ្ញុំខ្លាចតាប្អូនថ្លៃទៅជាប្អូនថោកតាខ្ញុំមិនដឹងបើបងឯងចេះថាប្អូនថ្លៃប្អូនថ្លៃទីទៀតប្រពន្ធបងឯងមកបងឯងដឹងអត់ថាប្អូនថ្លៃបងឯងទិញអីឲ្យហូបរហូតទៅ ដឹងតា អូបងអូមានអាបងប្អូនគ្នាគេដឹងហើយ គេដឹងចិត្តគ្នាហើយ បងចៃ ចា នោះឡាញក្រោយឡាញ90ហ៎ឃើញបងចៃប្តីបងឯងហ្នឹង ថៃចឹង បងថ្លៃបងថ្លៃគេហ្នឹងប្អូនបងឯងមែន អូនខ្ញុំស្រីហ្នឹងមែន ហ្នឹងហើយប្អូនបកើតមែន ចា អឺ មកចុះ វាទិញប៊ូស្រងទិញអីឲ្យបងថ្លៃគេហ្នឹងរហូត ហើយវាសម្បូរលុយហ្មង ចាខ្ញុំមិនដឹងបើឃើញទិញឲ្យរហូតហើយផ្ញើកាបូបផ្ញើអីដូចអូគេទៅបងប្អូនគេស្រឡាញ់គ្នាខ្ញុំនឹងក្លាប់ចាក់ខ្ញុំតាមដាននឹងវល់អស់ហើយ ដោយការសង្ស័យជាមួយខ្ញុំទៅមើលជាមួយខ្ញុំតនេខ្ញុំដេកគេហើយបងអូនឯងនិយាយចឹងបងមិនសង្ស័យបងតាមដានយូរតើ ខ្ញុំមិនដឹងខ្ញុំគ្រាន់ឃើញបងប្អូនគេស្រឡាញ់គ្នាបងថ្លៃបងថ្លៃបងអូនចាឯងបងថ្លៃបងប្អូនថ្លៃហ្នឹងខ្ញុំឆ្ងល់គ្រាន់ឃើញទិញអីឲ្យគ្នាហូបរហូត ចឹង បាទមានរឿងអីមែនខ្ញុំមិនដឹង ចាំមើលខ្ញុំ ឆ្ងល់ណា ជាមួយខ្ញុំទៅមើលសិនយើងចាប់ឲ្យបានសិនយើងហ៊ានថាគេទៅមើលសិន អឺបងថ្លៃមកអាបង អញថាមែនមែនហើយមិនធ្វើអីនៅហ្នឹងហើយកន្លែងហើយមានដាក់មិនដាក់កន្លែងប្តីបងហ្នឹង បងតាអូមកទិញប៊ូស្រងឲ្យផឹកនេះនេះប៊ូស្រង អូនឯងកុំសូវទិញអីអីយកមកឲ្យប្តីបងពេកមានលុយຕົកក្នុងកាបូបຕົកសំខ្លះទៅអញកោណាក្រៅហេស្អីទិញអីមកឲ្យ ទិញប៊ូស្រងឲ្យបង បងថ្លៃល្អហើយបងចែបងថ្លៃ ចា បងថ្លៃ បងខ្ញុំហ្នឹង អឺបងចែងអេយប៉ែមួយស្អាតហ្នឹងស្អាតតែតែមកនេះឃើញតែទិញប៊ូស្រងទិញអីឲ្យបងថ្លៃគេហ្នឹងគេបងថ្លៃបងថ្លៃគេហ្នឹងដូចអឺស្រឡាញ់គ្នាដល់ហើយមានន័យមិនទេបងថ្លៃបងថ្លៃបងពេលខ្ញុំសួរថាបងថ្លៃថាបងថ្លៃ មិនហ្នឹងបងខ្ញុំតា អូចឹងឯងតាមទៅទៅអញ្ចឹងឯង មួយថ្ងៃទិញឲ្យប្រហែលកំប៉ុងនេះ ខ្ញុំមិនដឹងមកកវ៉ែលឃើញមកផ្ញើកាបូបផ្ញើអីតាបងថ្លៃបងអូនថ្លៃអីហ្នឹងចាញ់ប្រយ័ត្នតិចទៅប្រយ័ត្នតែបងថោកហើយទៅជាប្រពន្ធថោកដែរបងឯងកុំទៅជាបងថោក យើងនឹងស្រួលបួលមកខ្ញុំបន្តិច មានណាជឿអូននឹងអូនថ្លៃបងល្អបងថ្លៃល្អ យើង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 ប្រយ័ត្នបន្តិចណាប្រយ័ត្នបងថ្លៃហ្នឹងទៅជាបងថោកហើយបងថ្លៃហ្នឹងត្រូវជាបងថោកណាប្រយ័ត្នពេក អឺវាថោកទាំងអស់ហ្នឹងតាទៅជាថោកហើយបងថ្លៃក៏បងថោកបងថ្លៃក៏បងថោកវាទៅតែថោកទាំងអស់ហ្នឹងដូចកវៈដល់ហើយពិភពលោកនេះកលាប់ចាក់អស់លីងហើយខាងនោះគេនោះហ្នឹងទៅពេលខាងនេះគេអានេះទៅដូចកលាប់ចាក់អស់ហើយខាងនោះគេវល់នៅនោះហើយពេលខាងនេះនៅនេះហើយឯងនេះតាមដានចង់ងាប់ហើយគឺបងថ្លៃបងថ្លៃនៅហ្នឹងខ្ញុំតាមលើកសង្កេតមើលភ្នែកខ្ញុំនឹងធងហើយអត់បានដេកពួនហងអើយថ្លង់ណា